សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយចេះតែថប់ទ្រូងពិបាកដកដង្ហើមស្ទើរតែគាំងបេះដូងដោយសារតែឃាតករឈាមត្រជាក់នេះបាទចាប់ដឹងថាមូលហេតុអ្វីទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាយុវជនម្នាក់បានចែករំលែកបទពិសោធន៍ដែលទទួលបានពីការកើតជំងឺដុំសាច់បំពង់កដល់គ្រោះថ្នាក់ស្ទើរតែបាត់បង់ជីវិតប្រសិនបើទៅរកសេវាព្យាបាលមិនទាន់ពេលវេលានោះទេបន្ទាប់ពីវះកាត់ដោយជោគជ័យបុរសម្នាក់នេះសរសេររៀបរាប់លើបណ្ដាញសង្គមឈ្មោះបណ្ដាញសង្គម Facebook ឈ្មោះ Jaco Jupiter របស់ខ្លួនដោយមានអ្នកចែករំលែកបន្តបន្ទាប់រាប់ពាន់ដងត្រឹមរយៈពេលតែប៉ុន្មានម៉ោងតែប៉ុណ្ណោះតើអ្នកធ្លាប់បានដឹងដែរឬទេអំពីជំងឺដោះសាច់នៅក្នុងបំពង់កស្ដាប់មើលទៅវាដូចជាជំងឺធម្មតាមួយតែប៉ុណ្ណោះប៉ុន្តែប្រសិនបើអ្នកមិនបានយកចិត្តទុកដាក់ព្យាបាលវាទេថ្ងៃណាមួយវានឹងក្លាយជាឃាតករសម្លាប់អ្នកដោយឈាមត្រជាក់បំផុតគណៈពេលដែលកំពុងតែលង់លក់ក្នុងដំណេកជំងឺនេះបានកើតលើខ្ញុំប្រហែលជា4ឆ្នាំមកហើយអាការៈរបស់វាដែលកើតលើខ្ញុំមានដូចជាដំបងសាច់ត្រង់ដំបំពង់កនេះចាប់ផ្ដើមរីកធំខុសធម្មតាខ្ញុំមិនអាចទ្រាំទ្រនឹងអាកាសធាតុត្រជាក់បានទេដូចជាមិនអាចងូតទឹកត្រជាក់ឬនៅក្នុងបន្ទប់ម៉ាស៊ីនត្រជាក់រយៈពេលយូរនៅពេលដែលខ្ញុំបានកើតជំងឺផ្ដាសាយម្ដងគឺត្រូវព្យាបាលគឺត្រូវប្រើពេលព្យាបាលយូរនិងធ្ងន់ធ្ងរជាងអ្នកដទៃបន្ទាប់មកខ្ញុំបានចាប់ផ្ដើមមានបញ្ហាជាមួយនឹងដំណេកពោលគឺខ្ញុំមិនដែលបានមានអារម្មណ៍ថាខ្លួនឯងគេងលក់ស្កប់ស្កល់នោះទេទោះបីជាខ្ញុំចំណាយពេលគេងមួយថ្ងៃ24ម៉ោងក៏ដោយខ្ញុំតែងតែក្រោកឡើងក្នុងសភាពអស់កម្លាំងរួមទាំងមានស្នាមខ្មៅក្រោមផ្នែកផងដែរព្រោះខណៈពេលដែលខ្ញុំគេងលក់មិនអាចដកដង្ហើមបានស្រួលដូចមនុស្សទូទៅទេហើយក្នុងរយៈពេលចុងក្រោយនេះខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាថប់នៅក្នុងទ្រូងហើយពិបាកក្នុងការដកដង្ហើមទើបខ្ញុំសម្រេចចិត្តទៅពិគ្រោះជាមួយនឹងគ្រូពេទ្យជំនាញជនជាតិបារាំងជាអ្នកមុននឹងសម្រេចចិត្តថាកាត់សាច់បំពង់កនេះជាស្ដែងលទ្ធផលរោគវិនិច្ឆ័យដែលខ្ញុំទទួលពីពួកគាត់គឺខ្ញុំកំពុងតែប្រឈមនឹងការគាំងបេះដូងនិងដាច់ខ្យល់ស្លាប់នៅពេលដែលខ្ញុំកំពុងតែគេងលក់នៅថ្ងៃណាមួយឆាប់ៗនេះរស់សាច់ក្នុងបំពង់កខ្ញុំដោះស្ទើរតែចិត្តរន់ខ្យល់ដកដង្ហើមទៅហើយខ្ញុំគ្រាន់តែចង់ចែករំលែកបទពិសោធន៍និងក្រើនរំលឹកដល់អ្នករាល់គ្នាដែលកំពុងតែជួបប្រទះបញ្ហាដែលដូចខ្ញុំសូមទៅស្វែងរកការព្យាបាលពីគ្រូពេទ្យជំនាញឲ្យបានឆាប់បំផុតមុននឹងអ្វីៗត្រូវបានហួសពេលផងដែរចំណែកការចុះផ្សាយរបស់ទស្សនាវដ្តីសុខភាពយើងលេខ004ខែឧសភាឆ្នាំ2006បានជួបសម្ភាសជាមួយនឹងលោកវិជ្ជបណ្ឌិតសុខសំអាតជាប្រធានផ្នែកព្យាបាលជំងឺច្រមុះបំពង់កត្រជាកនៅមន្ទីរពេទ្យព្រះអង្គឌួងបានបកស្រាយចម្ងល់យ៉ាងលម្អិតដូចខាងក្រោមសាច់បំពង់កឬក៏សាច់អាមីដាសជាអ្វីសាច់អាមីដាសជាសរីរាង្គមួយដែលមានទំហំប៉ុនកូនដៃចំនួន2អមក្រឡៅនៅក្នុងមាត់សាច់អាមីដាសនេះមានតួនាទីសំខាន់ណាស់នៅក្នុងការទប់ទល់រាល់ការយាយីពីសំណាក់ពពួកមេរោគផ្សេងៗដែលបានឆ្លងកាត់តាមបំពង់កនិងរន្ធច្រមុះសាច់អាមីដាលនេះក៏មានប្រយោជន៍ផងដែរសម្រាប់ការពារនៅមេរោគផ្សេងៗដែលចូលមកក្នុងខ្លួនវាមានការទំនាក់ទំនងគ្នាតាំងពីច្រមុះរហូតដល់បំពង់កជាធម្មជាតិសាច់អាមីដាលច្រើនតែរីកមាឌនៅពេលដែលមានអាការៈ
បាទសន្ទុះដែលមានអាកាសធាតុត្រជាក់ដើម្បីបន្ថយខ្យល់ត្រជាក់និងការពារឲ្យខ្យល់ត្រជាក់ពេកដែលចូលទៅក្នុងសរីរាង្គកាយជំងឺដោះសាច់ក្នុងបំពង់កគឺជាអ្វីបាទប្រជាជនខ្មែរភាគច្រើនតែងតែធ្លាប់ឮហើយជំងឺដោះសាច់ក្នុងបំពង់កនេះតែវាជាពាក្យហៅរបស់ប្រជាពលរដ្ឋសាមញ្ញតាមប៉ុណ្ណោះតាមពិតទៅជំងឺនេះមិនមែនជាការដោះសាច់បន្ថែមថ្មីនៅក្នុងបំពង់កដោយដែលពួកគាត់គិតស្មាននោះទេវាជាការរលាករ៉ាំរ៉ៃនៃសាច់អាមីដាលដែលមានស្រាប់នៅក្នុងបំពង់កតែប៉ុណ្ណោះបាទនេះគឺជាមូលហេតុជំងឺរលាកសាច់អាមីដាលនេះគឺតាមរយៈការផ្លាស់ប្ដូរអាកាសធាតុសាច់អាមីដាលក៏មានការប្រែប្រួលខ្លះដែរវារងការរលាកភាគច្រើនមកពីមជ្ឈដ្ឋានជុំវិញដែលមិនសូវល្អនិងអាចចម្លងគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមរយៈខ្យល់ដកដង្ហើមបានបញ្ហាខ្វះអនាម័យមាត់ធ្មេញនាំឲ្យមានការរលាកមាត់ច្រមុះបំពង់កក្នុងករណីរាងកាយគ្មានប្រព័ន្ធការពារឬប្រព័ន្ធការពារខ្សោយងាយបង្កជំងឺផ្សេងៗនិងមានការពិបាកក្នុងការព្យាបាលផងដែរការរលាកសាច់អាមីដាសដោយវីរុសមានច្រើនប្រភេទដែលភាគច្រើនកើតនៅលើកូនក្មេង60% ទៅ 75% និងមនុស្សពេញវ័យ 75% ទៅ 95% ផងដែរការរលាកសាច់នេះដោយបាក់តេរីវាច្រើនកើតនៅលើមនុស្សជំទង់ប្រហែលជា10ទៅ 25% និងលើកូនក្មេងដែលមានអាយុចាប់ពី3ឆ្នាំឡើងទៅមានពី 25% ទៅ 40% ផងដែររោគសញ្ញាជំងឺរលាកសាច់អាមីដាការរលាកសាច់អាមីដាលស្ដែងចេញជាអាការៈរោគជាច្រើនដូចជាឈឺកស្ងួតក្រហាយបំពង់កគ្រុនក្តៅពិបាកលេបអាហារហើមបំពង់កស្អកកចេញកូនកណ្ដុលកុលស្គាមជាដើមតែការវិនិច្ឆ័យរោគបង្ហាញថាតើប្រភេទតើវាជាប្រភេទជំងឺរលាកស្រួយស្រាវរ៉ាំរ៉ៃឬរលាកធ្ងន់ធ្ងរបានច្បាស់លាស់ទោះតែមានការវិភាគលើរោគសញ្ញានិងធ្វើតេស្តពីសំណាក់គ្រូពេទ្យជំនាញផងដែរដោយមូលហេតុចម្បងនៃការរលាកបណ្ដាលមកពីមេរោគពីរប្រភេទគឺប្រភេទវីរុសនិងប្រភេទបាក់តេរីដូច្នេះរោគសញ្ញាក៏មានលក្ខណៈខុសគ្នាដែរការរលាកសាច់អាមីដាសដោយវីរុសរោគសញ្ញាដំបូងគឺវាចាប់ផ្ដើមដោយសំសឹមមានអាការៈដូចជាហូរសំបោរក្អកឈឺសាច់ដុំឈឺបំពង់ករលាកភ្នែកនិងពងបែកមាត់ជាដើមអាការៈហូរសំបោរខ្លះអាចជាអាការៈធម្មតាមិនមែនជាអាការៈជំងឺនេះទេការរលាកសាច់អាមីដាសដោយបាក់តេរីវាមានអាការៈដូចជាឈឺកខ្លាំងគ្រុនក្តៅខ្លាំងហូរសំបោរច្រើននិងមានលេចចេញនៅកូនកណ្ដុលនៅផ្នែកបំពង់កដែលមានអាការៈឈឺខ្លាំងជាងធម្មតាផងដែរពេលអាការៈរលាកឈានដល់ដំណាក់កាលធ្ងន់ធ្ងរវាអាចនឹងនាំឲ្យកខ្ទុះឬក៏អាប់សែននៅជុំវិញបំពង់កនឹងបង្កឲ្យមានខ្ទុះពិបាកនៅក្នុងការទទួលទានបាយឈឺសន្លាក់ដៃជើងអាចរលាកទៅដល់តម្រងនោមរលាកច្រមុះឬត្រជាក់ជាដើមការរលាកសាច់អាមីដាសនេះក៏នាំឲ្យមានការពិបាកនៅក្នុងការទទួលទានដំណេកផងដែរសម្រាប់រដូវក្តៅនេះគ្រប់ជំងឺបំពង់កដែលមានជាយូរមកហើយមានអាការៈឈឺចាប់ជាងរដូវត្រជាក់ព្រោះថាបំពង់កដែលឈឺត្រូវប្រឈមមុខនឹងការស្ងួតកស្លែងដែលនៅជាមួយជាប់ជាមួយនឹងស្ងួតជាដើមបើធ្លាប់ឈឺពីមុនវាអាចคล้ายជាការរ៉ាំរ៉ៃនិងរឹតតែឈឺចាប់ឡើងកម្រិតស្រួយស្រាលងាយនឹងคล้ายជាជំងឺ
កម្រិតរ៉ាំរ៉ៃផងដែរបាទនេះគឺជាវិធីបង្ការនៅជំងឺរលាកសាច់អាមីដានេះផងដែរជាធម្មតាប្រសិនបើយើងមានសុខភាពរាងកាយល្អរាល់ជំងឺផ្សេងផ្សេងដែលអុកឡុកត្រូវប្រយុទ្ធនឹងជាតិអង់ទីគ័រប្រឆាំងដោយស្វ័យប្រវត្តិមានន័យថាសពពីងកាយអាចព្យាបាលបានដោយខ្លួនឯងក្នុងរយៈពេល 2-3 ថ្ងៃទៅមួយសប្តាហ៍តែប៉ុណ្ណោះការប៉ះពាល់នៅមេរោគនិងវីរុសនានាធ្វើឲ្យប្រព័ន្ធកោសិកានៃសាច់ដុំអាមីដាសនេះរីកមាឌនេះជាប្រតិកម្មធម្មតាក្នុងការបង្កើនអង់ទីគ័រភាពស៊ាំរបស់រាងកាយដើម្បីការពារទប់ទល់នឹងមេរោគនានាការការពាររាងកាយពេលមានការផ្លាស់ប្ដូរអាកាសធាតុក៏ជាកត្តាចាំបាច់មួយដែរសូមយកចិត្តទុកដាក់លើកត្តាអនាម័យប្រមគ្នាតាំងពីរុនច្រមុះមាត់ដល់បំពង់កព្រោះបញ្ហារលាកច្រមុះអាចនឹងរាលដាលដល់បំពង់កពិសេសពេលបំពង់កមានបញ្ហារលាកខ្លាំងខ្លាយើងមិនគួរទទួលទានអាហារណាដែលមានលក្ខណៈក្តៅពេកឬត្រជាក់ពេកនោះទេបាទការព្យាបាលជំងឺរលាកសាច់អាមីដាសនេះក៏មានដូចតទៅការព្យាបាលផ្អែកទៅលើប្រភេទមេរោគជាវីរុសឬក៏ជាបាក់តេរីព្រោះរបៀបព្យាបាលផ្សេងពីគ្នាការធ្វើតេស្តកំហាកនិងការវិភាគរោគមូលហេតុនៃការរលាកបំពង់កជួយសម្រួលដល់ការព្យាបាលបើរលាកដោយវីរុសការព្យាបាលរលាកសាច់អាមីដាសងាយស្រួលប្រើថ្នាំទប់ទល់ផងដែរជាឧទាហរណ៍ប្រសិនបើអ្នកជំងឺហៀសំបោរយើងប្រើថ្នាំទប់ហៀសំបោរបើក្តៅខ្លួនយើងត្រូវប្រើថ្នាំក្តៅខ្លួនតែមិនចាំបាច់ដល់ថ្នាក់ប្រើថ្នាំផ្សះឬអង់ទី B ยูติกឡើយករណីឆ្លងដោយសារពពួកបាក់តេរីត្រូវប្រើថ្នាំផ្សះឬអាតង់ទី B ยูติกខ្លះដែលដើម្បីការពារផលវិបាកដោយចៃដន្យណាមួយករណីដែលត្រូវធ្វើការវះកាត់លុះត្រាតែសាច់អាមីដាសមានអាការៈរ៉ាំរ៉ៃរលាកយូរឬក៏រីកធំពេកពិបាកក្នុងការដកដង្ហើមពេលគេងយប់ពិសេសក្នុងករណីកើតហេតុលើកុមាររាល់ការវិនិច្ឆ័យរោគនិងការសម្រេចទាំងឡាយគួរតែធ្វើឡើងដោយគ្រូពេទ្យជំនាញទើបជាការល្អត្រូវធ្វើការវះកាត់ចេញពេលដែលសាច់អាមីដាសរលាកឬក៏រីកប៉ោងធំជ្រុលដែលបណ្ដាលឲ្យមានបញ្ហាពិបាកដកដង្ហើមនិងអាការៈឈឺចាប់ខ្លាំងពេកជាធម្មតាបើនិយាយដល់ការវះកាត់ដោះសាច់បំពង់កគេតែងតែវះកាត់សាច់អាមីដាសនេះឯងបាទនេះគឺជាដំបូងមានពីអ្នកជំនាញផងដែរសម្រាប់មាតាដែលនិយមចូលចិត្តជួយទំពាអាហារឲ្យកូនហើយបញ្ចុកកូនឬជួយផ្លុំអាហារឲ្យត្រជាក់មុនឲ្យកូនញ៉ាំគួរតែគិតគូរពីបញ្ហាអនាម័យផងដែរប្រសិនបើករណីមាត់យើងមានការរលាកឬក៏រលាត់វានាំឲ្យមេរោគងាយនឹងជ្រាបចូលទៅខ្លួនកុមារណាស់ពេលមានជំងឺចាំបាច់ត្រូវតែទៅជួបគ្រូពេទ្យជំនាញខាងជំងឺច្រមុះបំពង់កឲ្យទាន់ពេលវេលាដើម្បីទទួលបានការព្យាបាលជៀសវាងការក្លាយទៅជាជំងឺរ៉ាំរ៉ៃបើទុកយូរពេកមិនងាយព្យាបាលទៀតទេតែបើថ្មីថ្មីងាយស្រួលនៅក្នុងការព្យាបាលផងដែរបាទគឺអត្ថបទនេះខ្ញុំបានដកស្រង់មកចេញពីគេហទំព័រ Morning Fresh បើសិនជាប្រិយមិត្តចង់ដឹងព័ត៌មានពិសានិងចង់ចូលទស្សនាបន្ថែមគឺអាចចូលទៅបាននៅក្នុងគេហទំព័រនេះផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមដល់ចប់ហើយក៏សូមឲ្យប្រិយមិត្តទាំងអស់ធ្វើការប្រុងប្រយ័ត្នចំពោះបញ្ហានិងជំងឺផ្សេងៗដែលមានទៅលើកូនបងប្អូននិងក្រុមគ្រួសាររបស់យើងផងដែរបាទសូមអរគុណសូមសំណាងល្អ